ផ្លូវជាតិលេខ 36 ដែលយើងក៏បាននិងកំពុងសពតដាក់ឲ្យប្រើប្រាស់នៅថ្ងៃនេះអាចចាត់ទុកថាជាផ្លូវខ្សែក្រវ៉ាត់វាងទីក្រុងភ្នំពេញដែលអាចផ្ដល់នូវផលចំណេញមិនគ្រាន់តែសម្រាប់ប្រជាជននៅម្ដងនេះទេក៏ប៉ុន្តែសម្រាប់អ្នកដែលធ្វើដំណើរវែងឆ្ងាយក្នុងការដឹកជញ្ជូនឧទាហរណ៍អ្នកធ្វើដំណើរពីខេត្តកំពតខេត្តតាកែវ ឬខេត្តកំពង់ស្ពឺត្រូវធ្វើដំណើរទៅខេត្តពោធិ៍សាត់ឬក៏ខេត្តបាត់ដំបងគ្មានចាចាំបាច់ដើម្បីធ្វើដំណើរទៅកាន់ទីក្រុងភ្នំពេញរួចហើយបោះត្រឡប់ធ្វើដំណើរទៅទីក្រុងភ្នំពេញហើយធ្វើដំណើរបន្តតាមផ្លូវជាតិលេខ 5 នោះទេគេអាចមកដល់ទីនេះហើយឆ្លងតាមនេះ គឺកាត់ត្រង់ទៅរកឧដុង្គតែម្ដងផ្ទុយទៅវិញអ្នកដែលនៅកំពង់ឆ្នាំងពោធិ៍សាត់បាត់ដំបងចង់ធ្វើដំណើរទៅកំពង់សោមទៅកំពតទៅកែបគឺធ្វើដំណើរមិនចាំបាច់ឆ្លងកាត់ទីក្រុងភ្នំពេញដល់ផាសាំងផាថ្លៃឡានទេគេអាចធ្វើដំណើរឆ្លងកាត់តាមផ្លូវនេះតែម្ដងនេះជាការសម្រួលទៅលើផ្នែក ការធ្វើដំណើររបស់ប្រជាពលរដ្ឋរបស់យើងដែលអាចផ្ដល់ផលប្រយោជន៍យ៉ាងច្រើនសម្រាប់វិស័យសេដ្ឋកិច្ចសង្គមរបស់ប្រជាពលរដ្ឋរបស់យើងផ្លូវនេះបើយោងទៅលើប្រវត្តិនៃអតីតកាលអាចចាត់ទុកថាជាព្រះរាជចក្រភិសិទ្ធដ៏ច្បាស់របស់ព្រះបាទខំឌួងដែលពេលសម័យកាល ក្នុងពេលមួយនៅក្នុងឆ្នាំ1800 1851ដល់1852គឺព្រះអង្គបានកសាងនៅផ្លូវនេះហើយដែលតបភ្ជាប់រហូតជារបៀងរហូតដល់ធ្លាក់ទៅសមុទ្រនៅខេត្តកំពតឯនោះក៏កាលពេលនោះមានមួយដំណាក់កាល នៅពេលដែលព្រះបាទអង្គឌួងព្រះអង្គបានវាយសឹកយកឈ្នះលើខ្មាំងសត្រូវគឺព្រះអង្គបានកសាងនៅព្រះរាជវាំងដែលឥឡូវនេះហៅថាវត្តវាំងចាស់ដូច្នេះផ្លូវនេះអាចចាត់ទុកថាជាផ្លូវយុទ្ធសាស្ត្រនៅក្នុងដំណាក់កាលនោះដើម្បីតបភ្ជាប់របៀងរវាងនឹងទីក្រុងឧដុង្គរបស់យើងជាមួយនឹងកំពង់ផែមាត់សមុទ្រ នៅឯខេត្តកំពតខេត្តកំពតចឹងទេបានជាមានបែកខ្នែងផ្លូវនេះហើយផ្លូវនេះក៏នៅតែជាផ្លូវយុទ្ធសាស្ត្រមួយនៅក្នុងពេលបច្ចុប្បន្នតែតបភ្ជាប់ផ្ដល់ឲ្យយើងនៅឱកាសសម្រាប់ការតបភ្ជាប់រវាងផ្លូវជាតិលេខ 5នៅម្ខាងជាមួយនឹងផ្លូវជាតិលេខ 4នៅម្ខាងទៀតដើម្បីការសម្រួលដល់ការធ្វើដំណើរនិងការដឹកជញ្ជូនរបស់ប្រជាពលរដ្ឋរបស់យើង